អានេះទឹកម៉ាន់មួយដងសាវទឹកពីរអាម៉ែន ទឹកពីរ ទឹកពីរស៊ីនធូទឹកពីរអាឡិចអាឡិចទឹកពីរដែរពីរ អូចិត្តទឹកពីរទៀត ធី មួយ អឥឡូវទឹកមួយមានពីរនាក់បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះគឺសប្តាហ៍នេះគុណខ្មែររបស់យើងបើកដំណើរការឡើងវិញហើយកូនសិស្សក្លឹបបដាខ្លារខិនក៏បានចេញប្រកួតនឹងគេនឹងឯងដែរយ៉ាងណាក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលជាអ្នកគ្រប់គ្រងគុណខ្មែរហើយក៏សូមអរគុណទៅដល់បងប្អូនយើងពុកម៉ែបងប្អូនដែលជាវីរៈកងទ័ពបានការពារព្រំដែនរបស់យើងហើយអរគុណដល់ប្រមុខថ្នាក់ដឹកនាំដែលបានឲ្យប្រទេសរបស់យើងមានសុខសន្តិភាពឡើងវិញហើយមានកម្មវិធីប្រកួតឡើងវិញអរគុណឥឡូវសប្តាហ៍នេះយើងមកអ្នកផ្ដួលដៃគួរឲ្យស្លាប់មួយអ្នកមើលមកអ្នកផ្ដួលដៃគួរឲ្យស្លាប់ តែសบายណាស់ទឹក អើអ្នកផ្ដួលដៃគួរឲ្យស្លាប់ អូសប្តាហ៍ដូចរៀងជាអៀតទេសប្តាហ៍បើកដំបងសប្តាហ៍បើកដំបងជាអៀត លោកចិត្តអាផងគេអើនេះបើមើលអឺអានេះទឹកម៉ាន់មួយដងសាវទឹកពីរអាម៉ែន ទឹកពីរ ទឹកពីរស៊ីនធូទឹកពីរអាឡិចអាឡិចទឹកពីរដែរពីរ អូចិត្តទឹកពីរទៀត ធី មួយ អើឥឡូវទឹកមួយមានពីរនាក់ឥឡូវទឹកមួយមានពីរនាក់ហើយទឹកមួយនាទីទីម៉ាន មួយនាទីជាង មួយនាទីម៉ានទឹកម៉ានវិ ហេចិត្តចិត្តមួយនាទី អត់ដល់មួយនាទីដែរ ចិត្តមួយនាទី ចិត្តមួយនាទីមានន័យថាអត់ដល់មួយនាទីទេហ៎ 40ជាង 40ជាងហើយ អ អើអ្នកឲ្យទឹកពីណាគេអ្នកឲ្យទឹកអារ៉ាមួយនាទី ចិត្តមួយនាទី អូត្រូវបោះសធីឡា អញ្ចឹងអត់ដល់មួយនាទីណា ត្រូវបោះសធីឡាដាក់មួយស៊ី ធី ធីយឺតជាង យឺតអញលឿនជាងគេយឺតជាង អត់មានហក់ដូចមុនទៀតណាមានហក់ដូច ថប់ មុន ហើយ ទៀត វាយចុះប្រហែល តាមម៉ានដៃមកប្រាវ អត់អត់ឥឡូវអ្នកឲ្យទឹកពីណាគេអ្នកឲ្យទឹក បាហើ អឺមើល30វិលឿនណាស់ ចូលដល់ចូលដល់ពី អ ដល់ ត់ឯងក៏ធីយឺតជាង អូឥឡូវឥឡូវអ្នកដែលលឿនជាងគេពីណាគេឥឡូវនេះ ឥឡូវឥឡូវគេវាយឲ្យអូន អូគេសុខចិត្តវេឲ្យគេសុខចិត្តវេឲ្យ អូណាអញ្ចឹងអបអរសាទរ អឺ ឲ្យហេអរគុណច្រើនអញ្ចឹងអញ្ចឹងគ្រូក៏មានដំណឹងដែរថាការប្រកួតដួលដៃគូឲ្យសន្លប់ចាប់ពីសប្តាហ៍នេះទៅគឺអត់មានប្រាក់រង្វាន់ទេ បាទអត់មានទេដោយសារតែបងដែលជាម្ចាស់ sponsor របស់យើងសេដ្ឋកិច្ចរបស់គាត់ធ្លាក់ចុះហើយគាត់បានដកប្រាក់រង្វាន់មួយចំនួនយកទៅជួយជួមុខអញ្ចឹងសម្រាប់ក្លឹបបដារបស់យើងប្រាក់រង្វាន់ដែលផ្ដួលដៃគួរឲ្យស្លាប់ចាប់ពីសប្តាហ៍នេះទៅអត់មានទេណាអរគុណ OK ហើយចើដើមទៀតចើឯង អូវេឲ្យហ៎ វាឲ្យ វេឲ្យ100000 តែយ៉ាងណាយ៉ាងណាខំប្រឹងប្រកួតអីដូចសប្តាហ៍ហ្នឹងដែរណាមិនមែនថាអត់មានប្រាក់រង្វាន់ទេអត់ខំចុះរួញបដៅហើយអញ្ចឹងអរគុណច្រើនអរគុណពុកម៉ែបងប្អូនអរគ្នាដោយសារតែសេដ្ឋកិច្ចរបស់យើងរៀងធ្លាក់ចុះអញ្ចឹង sponsor របស់យើងក៏គាត់សុំផ្អាកមួយរយៈសិនបាទសង្ឃឹមថាមួយរយៈក្រោយសេដ្ឋកិច្ចរបស់គាត់ឡើងវិញបានច្រើនទៅគាត់ក៏ឧបត្ថម្ភបន្តអរគុណអរគុណជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាសំណាងល្អសុខភាពល្អរស់ស៊ីមានបាន